អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទៀងមុំសុធាវីចូលរងការជាមួយអនិច្ចជនខ្មែរនៅបារាំងឪពុកជាអាយដំតារាចម្រៀងផលិតកម្មក្រៅស្រុកកញ្ញាទៀងមុំសុធាវីបានចូលរងការជាមួយអនិច្ចជនខ្មែរមកពីបារាំងលោកជួនសុកាន់ណារិទ្ធនៅថ្ងៃសុក្រទី7ខែកុម្ភៈឆ្នាំ2020នេះដែលពិធីមង្គលនិងជប់លៀងធំធ្វើនៅសណ្ឋាគារសុខាភ្នំពេញដោយសុធាវីហៅតារាល្បីៗរាប់រយនាក់និងមានអនិច្ចជនខ្មែរមកពីបារាំងមួយចំនួនផងដែរដែលជាភ្ញៀវខាងកូនប្រុសបើយោងតាមធៀបការដែលនាងបានហៅតារារួមអាជីពបញ្ជាក់ថាឪពុកក្មេករបស់នាងគឺជាឯកឧត្តមសុនគុនធររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីចំណែកម្ដាយក្មេករបស់នាងគឺជាលោកជំទាវកុយម៉ារីដោយឡែកប្រភពពីតារាសិល្បៈរួមអាជីពបានបង្ហើបឲ្យដឹងថាស្វាមីរបស់សុធាវីគឺជាអនិច្ចជនខ្មែរដែលមានទ្រព្យស្ដុកស្ដម្ភរស់នៅប្រទេសបារាំងហើយពួកគេបានស្គាល់គ្នានិងមានទំនាក់ទំនងស្នេហាក្រោយពីសុធាវីទៅច្រៀងសម្ដែងនៅទីនោះប្រភពបានឲ្យដឹងថាក្រោយរៀបការរួចសុធាវីអាចនឹងចេញទៅរស់នៅតាមស្វាមីនៅបារាំងហើយទំនងជាអាជីពចម្រៀងរបស់នាងអាចនឹងដល់ទីបញ្ចប់ដោយអតីតតារាមួយចំនួនទៀតដែលមានស្វាមីជាអនិច្ចជនដែរកញ្ញាទៀងមុំសុធាវីមានទឹកដមសំឡេងក្រអួនក្រអៅពិសេសនាងត្រូវប៉ាន់ក្នុងការច្រៀងបទពីដើមពីដើមឡើងវិញហើយកន្លងមកនាងថតសម្ដែងឲ្យផលិតកម្មតោមាសនិងរៃមាសជាច្រើនផងដែរប៉ុន្តែដោយសារផលិតកម្មក្រៅស្រុកបិទទ្វារជាបន្តបន្ទាប់ទើបធ្វើឲ្យសុធាវីស្ងប់ស្ងាត់នៅរយៈពេលចុងក្រោយនេះមុនសម្រេចចិត្តបើកបេះដូងទទួលយកគូស្នេហ៍នៅក្រៅស្រុកនេះសុធាវីធ្លាប់ត្រូវបានមន្ត្រីធំធំមួយចំនួនតាមឆ្វែលស្នេហ៍តារាស្រអែមស្រស់នេះប៉ុន្តែនៅទីបំផុតសុធាវីបានជ្រើសរើសផ្លូវស្នេហ៍ជួញឆ្ងាយប្រសើរជាងជួញចិត្តទៅវិញទើបធ្វើឲ្យប្រុសប្រុសមិនតិចរូបនោះទេដែលខកស្នេហ៍អ្នកចម្រៀងសំនៀងស្រួយរូបនេះក្រៅពីទៀងមុំសុធាវីតារាដែលយកស្វាមីជាអនិច្ចជននៅប្រទេសបារាំងមានដូចជាអ្នកស្រីសូសាវឿនចិនសរិយានិងឈាននីសាជាដើមដោយឡែកមង្គលការរបស់សុធាវីនៅសន្តាគារលំដាប់ផ្កាយ5នេះត្រូវបានគេប្រមាណថានឹងចំណាយលុយមិនក្រម $100,000ឡើយហើយក៏ជាមង្គលការដ៏ធំរបស់តារានៅដើមឆ្នាំ2020នេះបន្ទាប់ពីមូលីការៀបការកាលពីថ្ងៃទី18ខែមករានឹងម៉ាក់សែនសូនីតាដែលនឹងរៀបអាពាហ៍ពិពាហ៍នៅថ្ងៃទី16មិនិនាឆ្នាំ2020ខាងមុខនេះ